គឺជាបន្លែខៀវណាចាអញ្ចឹងនេះគឺខ្ញុំបេះមកស្រស់ពីចំការតែម្ដងចាអញ្ចឹងដំបូងគឺយើងត្រូវហាន់ស្លឹកគ្រៃស្លឹកគ្រៃនេះគឺយើងហាន់ឲ្យល្អិតដើម្បីបុកមួយម៉ត់ណាចូលហើយបុកឲ្យម៉ត់ចូលគ្នាចំពោះត្រីយើងបេះតូចហើយយើងយកត្រីបន្តិចទៅបុកជាមួយនឹងគ្រឿងផងយើងដែលបុកនេះណាចាអញ្ចឹងត្រីគឺខ្ញុំបុកចំនួនពាក់កណ្ដាលណាអញ្ចឹងសល់នេះគឺយើងបេះដាក់វាទាំងអស់ណាចាបុកវាដើម្បីឲ្យទឹកសម្លយើងរាងខាប់ចាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដាំទឹកឲ្យពុះសិនចាអញ្ចឹងយើងជ្រុំប្រហុកវាណាចាអញ្ចឹងយើងដាក់ត្រីយើងចូលត្រីដែលបុកជាមួយគ្រឿងចូលណាចាឥឡូវនេះគឺពេលហើយយើងចាប់ផ្ដើមដាក់បន្លែចូលបន្លែដំបូងទាំងអស់គឺល្ពៅណា